ចាំហើយបានលបងឲ្យគេចាប់យកមកលក់ឲ្យលបងមកលបង
ងយោទៅជួយខ្លួនឯងរបងទិញគេមួយគាត់ដុល្លាររបងយកសាច់គេរបស់ឯងទៅការរបស់ឯងរបស់ឯងមើលមិនឃើញមិនជឿទាំងឡាយរបស់ឯងស្មាត់មួយស្អីរបស់ឯងមិនមើលឃើញពុទ្ធផងដល់ពុទ្ធនៅណាផងរបស់ឯងពុទ្ធតាមពុទ្ធហើយរបងប្រាប់បណ្ដៃជាសាស្ត្រថ្មីរបស់ឯងជឿទាំងឡាយរបស់ឯងស្មាត់មួយស្អីរបស់ឯងមិនមើលឃើញពុទ្ធផងដល់ពុទ្ធនៅណាផងរបស់ឯងពុទ្ធតាមពុទ្ធហើយរបងប្រាប់បណ្ដៃជាសាស្ត្រថ្មីរបស់ទិញសាច់ញាតិខ្លួនឯងដែលថាជាប្រែតដែលបើស៊ីប្រមាទស៊ីរបស់អូនណាអូនណារងចាំជាចាំអូនឯងថាបោះបាយដែរនឹងព្រះអង្គឲ្យបោះបោះមិនឲ្យបោះបាទបងអូនបោះអូនឯងមិនទៅតាក់ទងនឹងរបងពោះនឹងប្រពន្ធវិញមើលទីជំនាញរបស់គេតាក់ទងមកមួយជាប់ជាមួយពុទ្ធសាសនាឲ្យបងនិយាយចាំមិនអាចឲ្យអត់ពុទ្ធសាសនាទេតើពុទ្ធសាសនាទេនេះដែលបងនឹងទៅបង្អាក់ពុទ្ធសាសនាចូលថៃចូលភូមាចូលស្រីលង្ការកាន់ពេញពេញមកទេមកគេបោះដែរមិនពួកនោះមិនបង្អាក់ពុទ្ធសាសនាទៅតាមពេញពេញមិនដែរយើងស្មោះទេបងយើងតាមជំនឿរបស់ផ្សេងគេជឿជំនឿរបស់ផ្សេងអញ្ចឹងអត់ទៅទៅនឹងរបស់ផ្សេងទេយើងស្មោះទេបងយើងតាមជំនឿរបស់ផ្សេងគេជឿជំនឿរបស់ផ្សេងអញ្ចឹងអត់ទៅទៅនឹងរបស់មួយទេហើយប្រពុតបានប្រើថាថាយើងគ្រប់ធ្វើជំនឿបាច់តាមណាបានធ្វើតាមនោះទៅតាមណាបាននឹងចូលមកនៅបានយ៉ាងណៃចូលនៅថាបានយ៉ាងណៃថាបើសិនជាយើងគោរពបានតាមយ៉ាងណាយើងធ្វើតាមពុទ្ធប្រកបទៅគោរពបានអីគោរពបានអីគោរពបានអីនិយាយឲ្យថាគោរពមិនទៅគោរពទៅតែចុះឥឡូវបងគង់តែបយោប្រាប់តើថានឹងធ្វើខុសដែលព្រះអង្គសំដែងខ្ញុំតើធ្វើខុសដែលព្រះអង្គសំដែងប៉ុន្តែគឺថាគាត់ថានេះគេធ្វើជាប់ជាមួយពុទ្ធសាសនាបើចាំបើបងនិយាយចាំតែចាប់ប្រែចាប់អីហ្នឹងនិយាយថាអត់មានតែហ្នឹងដូចគេថាអត់មានហ្នឹងតើបងថាអត់មានកែអូនណាលោកបានថាអត់ទេនេះក៏មួនមកលៀបពួរលបងហ្នឹងគេហេតុផលតិចមកកន្លែងណាមួយចង់អង្គបានចំណាយថាប្រែមានប្រែមានអីហ្នឹងមិនបាច់ចឹងអត់មានទេចង់អើបងឯងយកអត់អត់ដែរបានថាសាទេអូនឯងក៏មើលអូនឯងក៏ស្ដាប់លបងសាឡើងវិញលបងអត់ដែរបានថាអត់ប្រែទេគឺលបងថាមានហ្នឹងហើយបានលបងប្រកាសតិចឥឡូវអរហើយអូនឯងទៅកាត់ជាប្រែទីបោះអត់ទីមើលទីណាអូនចាប់ព្រោះណាកាប់បងចាំតាមនឹងបងឲ្យទៅបងឯងតើបងអត់ពីតបងនេះបងចង់និយាយទេពេលដែលពួកនោះស៊ីបាយកើតដល់តែគេចាប់បានហ្នឹងហើយមិនទេតែទេឥឡូវគេជឿមើលបើស៊ីបាយបានសួរចាប់បានអត់បើមិនស៊ីបាយបានទៅចាប់មិនបានពេលហៅទៅឯងហ៎បងចង់ដែរមកចាំធ្វើបងវិញថាចូលអីគេលុកឲ្យបើថាគេដើរអើរឿងវិញបានចូលផ្សេងទៀតហើយឥឡូវនិយាយរឿងបងបាយដែរអត់ទៅបាយដែរដូចគ្នាមកដល់វេមកទៅវេមកទៀតហើយនេះថាប៉ែគេមានចៅយ៉ាងនេះទៅអាហារមួយតាមដាក់នឹងទៅមិនដែរអត់ទៅប៉ែវាពុកទៅទៀតឥឡូវឯងនិយាយមួយមួយបងយល់តិចមើលប៉ែមួយណាទៅទួតាមនឹងក្នុងនោះប៉ែចាំយ៉ាងហ្នឹងពីមួយណាហើយក៏មកមានផងបាក់ដូចបងហើយបងរៀនយូរៗទៅចាំអាចឲ្យពុកតាមណាឥឡូវអូនឯងថាច្បាស់សិនមកប៉ែមួយណាឲ្យច្បាស់មកកុំមកមួយបកកែកគេអញ្ចឹងណាអូនអូនឯងនិយាយថាប៉ែមួយណាទៅទួបាយប៉ែពីដងហើយបើឯងមើលទៅដូចជាថាមើលទៅដូចអូរីទីចាំតួហ្មងមិនទៅទៅជាមើលទៅអូរីទីអូនណាគាត់នៅបញ្ញោការពិតដល់ប្រជាពលរដ្ឋអូនឯងគេមើលថាផងគឺដែលថាអ្នកធំអ្នកធំគេនិយាយមកគេឲ្យធ្វើគុំធម្មការគេឲ្យនេះហើយលោកនិយាយតបានគេទៀតនិយាយបងប្រុសបងប្រុសឥឡូវគេគុំធម្មការហើយនឹងគ្រូតាមទៅជាអីលោកថាបោះបាយបាត់នឹងខុសដែរបងប្រុសឥឡូវលោកថាខុសដែរលោកគ្រូតាមទៅជាថាមានបរិសុទ្ធធ្វើហើយធ្វើទៅតើបងយល់គេថាខុសទេឥឡូវបងខ្ញុំសួរបងមួយម៉ាត់យល់គេថាខុសទេឥឡូវបងចង់បដោលបងទៅវាជាប់ជាកណ្ដាប់ទៅតាមណាផងបងចង់បដោលបងឯងផ្សេងបងចង់បដោលបងបងចង់បដោលបងឯងអូនឯងតិចព្រោះអូនឯងទី1បិទចោលអូនឯងបិទពួកកបាលនឹងស្ដាប់ហេតុផលគេហើយទី2អូនឯងចាញ់មកមួលៀបពួររបងហើយបើតើអ្វីដែលយើងមិនអាចនិយាយចូលអ្វីដែលយើងមិនអាចនិយាយចូលគ្នាបានគឺអូនឯងអត់ដែលទទួលយកអ្វីដែលរបងកំពុងតែនិយាយទេឧទាហរណ៍ដូចណាអាមិនយល់បងប្អូនអរគុណដល់បងចង់ឲ្យអូនឯងនិយាយមួយណាប្រែតមួយណាដែលជាអ្នកទទួលបានអាហារនោះហើយអូនឯងអត់មានទេអត់មាននិយាយបងប្អូនបងនិយាយឲ្យផលបានហ្នឹងក្នុងចំណងប្រែតតែ12លបងរួមអូនឯងស្ដាប់បានហើយរួមពីអាហារគឺលួតហើយណាគួរមិនជំនាញលួតតែថាគេបោះបាយផលហ្នឹងតាំងពីពេលណាមកគេធ្វើដើម្បីឲ្យអាចទៅគេធ្វើគណៈជួបចូលលបងបោះស្រែសឹងរាល់ថ្ងៃទៅឯងអត់ដែលស្ដាប់ទៅអត់ទៅគេធ្វើពីឆ្នាំណាអរញ្ញាណដល់ធ្វើរឿងឆ្នាំណាមិនឆ្នាំណាវាអត់សំខាន់ទេឧទាហរណ៍ថាចាសម្រាប់តែអ្នកចង់បានអ្នកអត់ចង់បានគឺមិនសំខាន់ទេឥឡូវអូខេ
ព្រះបាទបងយាយតាមវ័យដែលសិក្សាក្នុងវត្តសាស្ត្រប៉ុន្តែអ្វីដែលបងចង់ប្រាប់របស់បាយចូលអត្ថន័យ